បាទសូមជម្រាបសួរដល់បងប្អូនប្រុសស្រីយើងហើយថ្ងៃនេះគឺខ្ញុំចង់ណែនាំបងប្អូនប្រុសស្រីអំពីរបៀបដែលយើង live វីដេអូចេញពីកុំព្យូទ័ររបស់យើងចូលនៅក្នុង Facebook page បាទអញ្ចឹងជំហានមុនដំបូងបំផុតបងប្អូនត្រូវតែមានកម្មវិធី OBS បាទ OBS Studio នេះបាទ OBS ហ្នឹងឯងគឺជាកម្មវិធីសម្រាប់ដែលយើង live វីដេអូចូលនៅក្នុង page អញ្ចឹងជំហានទី2គឺយើងចូលរបៀបដែលយើង download ហ្នឹងមានអីពិបាកទេណាបងប្អូនណាអញ្ចឹងទី1គឺយើងចូលក្នុង Google មក Google ពួក OBS នេះគឺងាយស្រួល download បំផុតបាទងាយស្រួល download បំផុតអញ្ចឹងយើងវាយពាក្យថា OBS បាទនេះ OBS បាទនៅពេលដែលបងប្អូនវាយ OBS ហើយបងប្អូន enter វាមួយបាទអញ្ចឹងនៅពេលនេះហើយគឺវាចេញខាងលើគេឯង OBS មកពាក្យបេតថា Open Broadcaster and Software អញ្ចឹងយើងចុចលើវាអញ្ចឹងមកបាទបងប្អូនដល់ពេលដែលយើងចុចចំពីលើវានឹងហើយវាដាក់ថា waiting for review នោះមានន័យថាតិចទៀតវា download ឲ្យយើងឥឡូវហើយបងប្អូនបាទអញ្ចឹងចាំវាបន្តិចបាទអញ្ចឹងដល់ពេលដែលបងប្អូនចុចកន្លែងហ្នឹងហើយនេះដោយសារតែវាអ៊ីនធឺណិតយឺតបន្តិចដល់ពេលដែលវា download ចេញនឹងហើយនេះវាចេញហើយបងប្អូនប្រើ Windows រាល់ថ្ងៃហ្នឹងគឺយើងប្រើ Windows ប្រភេទ Windows អីគឺ Windows Lux Windows Mac ហើយនិង Windows យើង Windows 7 8 9 10អីគឺយើងចុចយក Windows ហ្នឹងមកអញ្ចឹងដល់ពេលដែលយើងចុចចំ Windows ហ្នឹងមកនេះវាចេញ download auto តែម្ដងបាទប៉ុន្តែដោយសារតែខ្ញុំបាន download វាដំណើរវារួចហើយអញ្ចឹងខ្ញុំ delete វាចោលបន្តមកទៀតបងប្អូនមានពាក្យ OBS ហ្នឹងហើយយើង download ហើយយើងតម្លើងវាមកណាតម្លើងគាត់ទៅចុចនិចអត់មានអីទាំងអស់គឺស្រួលមែនតើបាទចុចនិចហើយអញ្ចឹងដល់ពេលដែលយើង live ណាយើងទី1គឺយើងបើកទៅលើ Facebook ផងយើងបាទយើងបើក Facebook ផងយើងអញ្ចឹងយើងដាក់ facebook.com ហ្នឹងមកហើយបន្តមកទៀតយើងចូលក្នុង page ផងយើងចូលក្នុង page ដឹងបងប្អូនអាចចេះហើយអញ្ចឹងណាបាទឥឡូវឧទាហរណ៍ថាខ្ញុំចូលក្នុង page ខ្ញុំមួយនេះបាទខ្ញុំចូល page ខ្ញុំមួយនេះអញ្ចឹងខ្ញុំ live បាទខ្ញុំ live គឺខ្ញុំចូលអញ្ចឹងមកបន្តមកទៀតបងប្អូនឃើញមានពាក្យថា live នេះនេះនេះឃើញណាយកពាក្យថា live ហ្នឹងមកបងប្អូនណាយើងយកពាក្យថា live ហ្នឹងមកយើងយកពាក្យ live ហ្នឹងហើយណាចាំបន្តិចវាកំពុងដើរបាទអញ្ចឹងដល់ពេលដែលយើងយក live ហ្នឹងហើយវាឲ្យយើង live ថាកាមេរ៉ាឬមួយដែល connect បាទអញ្ចឹងយើងมันមានកាមេរ៉ាទេយើងយកពាក្យថា connect ហើយបងប្អូនណាមើលនេះដល់ពីខាងក្រោមនេះ steam key នេះបាទ steam key ហ្នឹងបងប្អូន copy មកបាទ copy ផ្លិបវាដាក់ថា copy ID បាទអញ្ចឹងដល់ពេលដែលបងប្អូន copy ហើយបងប្អូនទៅបើកកម្មវិធី OBS បាទនេះគឺជាកម្មវិធី OBS បាទនេះជាកម្មវិធី OBS បាទហើយបងប្អូនចាំបន្តិចបាទដល់ពេលដែលវាចេញចឹងហើយបងប្អូនចូលពាក្យនេះពាក្យថា setting នេះបាទពាក្យ setting នេះបាទដល់ពេលដែលចូលពាក្យ setting ហើយបងប្អូនយកពាក្យថា steam បាទនេះបាទអញ្ចឹងដល់ពេលដែលបងប្អូនយកពាក្យថា steam នេះហើយបងប្អូននៅកន្លែងនេះគឺយើងយកពាក្យតែ Facebook Live ដូចយើងចុចប្រឡោះហ្នឹងមកណាអាកន្លែង service ហ្នឹងយើងយកពាក្យថា Facebook Live ហើយអាកន្លែងនេះយើងយក disable យើងត្រូវហើយបន្តមកទៀតត្រង់អាកន្លែងនេះគឺយើងលុបអាហ្នឹងចោលយើងផាសបាទផាស steam key ហ្នឹងមកបន្តមកទៀតបងប្អូនចុចពាក្យ apply បាទ apply okay បាទនេះយើងហើយមកដប់បាទ
ហើយមកដប់ហើយបន្តមកទៀតបើនេះកន្លែងសោះនេះគឺយើងមកស្ដាំលើវាយកពាក្យថា add បាទ add ហ្នឹងមកយើងយកពាក្យថា media សោះបាទ media resource ហ្នឹងបាទចុចហើយវាឲ្យយើងអូខេអញ្ចឹងយើងអូខេមកបាទ create new ហ្នឹងមកអញ្ចឹងហើយយើងអូខេអូខេហើយវាឲ្យយើងនេះ local file មានន័យថាយើងទៅជ្រើសរើសយកវីដេអូដែលយើងចង់ live បាទអញ្ចឹងវីដេអូដែលយើងចង់ live គឺនេះយកមកហើយវីដេអូដែលខ្ញុំ download មកសាកល្បងក្នុងការ test live បាទអញ្ចឹងប៉ុណ្ណឹងមកបន្តមកទៀតគឺយើងអូខេណាបងប្អូនណាគឺយើងអូខេបាទគឺយើងអូខេហើយគឺយើងទាញវាឲ្យស្មើគ្នាមកបាទយើងទាញវាស្មើអញ្ចឹងមកបាទស្មើអេក្រង់អញ្ចឹងណាបាទហើយបន្តមកទៀតយើងទៅមើលវីដេអូរបស់យើងចាំបន្តិចយើងទៅមើលវីដេអូរបស់យើងអាកន្លែងនេះគឺយើងដាក់ title មានន័យថាយើងដាក់ចំណងជើងវីដេអូដែលយើងកំពុងតឡាយហ្នឹងយើងដាក់ចំណងជើងថាម៉េចឥឡូវខ្ញុំដាក់ចំណងជើងនេះចុះបាទនេះខ្ញុំ copy នេះចុះនេះខ្ញុំសាកល្បងហ្នឹងណាសាកល្បងដើម្បីបងប្អូនតែឬវីដេអូយើងអីគេគឺយើងដាក់អាហ្នឹងមកអញ្ចឹងណាបងប្អូនបាទហើយបន្តមកទៀតគឺយើងចូលអាហ្នឹងយើងធ្វើហើយហើយអញ្ចឹងយើងចូលដល់កន្លែង OBS បាទ OBS នេះយើងចុចពាក្យថា start streaming បាទ start streaming អញ្ចឹងយើងចុចចំពាក្យ start streaming ហ្នឹងមកហើយកន្លែងនេះបងប្អូនណាអាកន្លែងនេះគឺយើងចុចខ្វែងអញ្ចឹងតាមធម្មតាវាចេញអញ្ចេះបាទប៉ុន្តែឥឡូវហ្នឹងគឺយើងចុចខ្វែងអញ្ចេះមកដើម្បីកុំឲ្យវាលឺសំឡេងចូលអញ្ចឹងនេះដូចទីហ្នឹងខ្ញុំនិយាយអញ្ចឹងវាអត់មានលឺសំឡេងចូលទេបាទអញ្ចឹងខ្ញុំបတ်អានេះធម្មតាមកនេះឃើញនេះវីដេអូវា view មកហើយវា view ឲ្យយើងឃើញណាបាទ view ឲ្យយើងឃើញអញ្ចឹងយើងគូ like នេះទៅបាទយើងគូ like នេះមកនេះវាចេញហើយបងប្អូនណាវាចេញហើយបាទវាចេញចាំតិចដោយសារតែវាកំពុងតែ connection ជាមួយនឹង internet អញ្ចឹងយើងទៅមើលនៅក្នុងទូរស័ព្ទរបស់យើងបាទទៅមើលនៅក្នុងទូរស័ព្ទរបស់យើងវាចេញមិនវិញបាទចេញមកហើយបងប្អូនណាបាទវាចេញមកហើយ